ួស្តីបាទស្វាគមន៍មកកាន់ Channel ខ្ញុំបាទ HAG7 ចឹងថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកបងប្អូនស្រាប់អ្នកដែលចង់ឲ្យអូស rank បានអឺ top លឿនអញ្ចឹងណាតាកុំភ្លេចតាមបានវីដេអូខ្ញុំខ្ញុំមានវិធីសាស្ត្រដើម្បីឲ្យលេងគេបាញ់អត់ឲ្យអត់ងាយងាប់ឬក៏បាញ់យើងមិនងាយដាច់ហើយយើងបាញ់គេឆាប់ដាច់ OK តោះឥឡូវមកមើលទាំងអស់គ្នាវិធីសាស្ត្រអូសយកឲ្យ top ដូចខ្ញុំអញ្ចឹងនេះតោះសម្រាប់អ្នកដែលចង់បាន top ឬក៏ចង់អូស rank សាហាវភ្លេចតាមដានវីដេអូនេះទាំងអស់គ្នាបងប្អូនចូលក្នុងហើយកន្លែងតួអង្គហើយបងប្អូនមើលកន្លែងខ្ញុំឲ្យបូកទាំងអស់គ្នាទៅបាទនេះនេះកន្លែងខ្ញុំបូកឃើញអត់បើយើងលាខេឈាមយើងវាឡើង250លាខេឈាមឡើង250ហើយយើងថែមជាមួយ EP ទៀតវាជំនួយបាញ់យើងមិនសូវឈឺដែរហើយកន្លែងនេះវានឹងឡើងឈាមមួយកម្រិតទៀតអញ្ចឹងគេបាញ់យើងមិនសូវឈឺទេហើយកន្លែងរូបសត្វនេះរូបសត្វហ្នឹងយើងបាញ់គេឈឺបាញ់ឆ្ងាយឈឺបាញ់ចិត្តក៏ឈឺជាពិសេសពេលគេយើងនៅឆ្ងាយបើយើងអត់ដាក់រូបសត្វហ្នឹងទេបាញ់គេអត់ឈឺទេបើសិនជាដាក់រូបសត្វហ្នឹង AKS ឬក៏ AVD មួយគ្រាប់ដល់100មួយគ្រាប់100ហ្នឹងហើយវិធីបូកបាទហ្នឹងហើយបូក skill ឬក៏បូកហើយតួអង្គឲ្យយើងលេងខ្លាំងហើយគេបាញ់យើងអត់ឈឺ OK វីដេអូមានតែប៉ុណ្្នឹងឯងបងប្អូនងាយងាយទេហ្នឹងហើយហើយបងប្អូននឹងអូស rank លឿនទៀតហើយគេចិត្តទម្លាក់ rank ហើយអញ្ចឹងសម្រាប់អ្នកដែលអត់ទាន់ដឹងពីរបៀបលេងកុំភ្លេចតាមដានវីដេអូខ្ញុំហើយកុំភ្លេចជួយចុច Subscribe Channel មួយផងអ្នកដែលមកថ្មីថ្មី OK bye bye ជួបគ្នានៅវីដេអូក្រោយទៀតជាមួយខ្ញុំបាទ AAG7 OK bye bye.